រដ្ឋមន្ត្រីការពារជាតិនៃប្រទេសរុស្ស៊ីប្រកាសថាក្រុមសមាជិកណាតូដែលមានព្រំដែនជាប់នឹងរុស្ស៊ីកំពុងតែបង្ហាញអត្តមភាពមោទនភាពនិងមហិច្ឆតាចង់ធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីហើយផ្គឿននឹងរុស្ស៊ីទៀតផងការពីថ្ងៃទី 26 ធ្នូប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានបើកកិច្ចប្រជុំជាមួយនឹងមេតបរបស់លោក ក្នុងនោះក៏មានរដ្ឋមន្ត្រីការពារជាតិជាអ៊ូស៊ីស្គូផងដែរនៅឯកិច្ចប្រជុំនេះមជ្ឈមណ្ឌលគ្រប់គ្រងសន្តិសុខជាតិហើយកិច្ចប្រជុំនេះក៏លើកសំខាន់និយាយអំពីការពង្រឹងសមត្ថភាពកងទ័ពរបស់រុស្ស៊ីទាំងលើវិស័យទ័ពជើងគោកទ័ពជើងអាកាសនិងទ័ពជើងទឹកដើម្បីទប់ទល់ក្នុងស្ថានភាពសង្គ្រាមទ្រង់ទ្រាយធំជាមួយនឹងក្រុមណាតូប៉ុន្តែលោករដ្ឋមន្ត្រីការពារជាតិរុស្ស៊ីរូបនេះ បានលើកឡើងអំពីប្រធានបទអ្វីទៅហៅថាប្រមត្តការយោធាពិសេសនោះដែលបានកំពុងប្រព្រឹត្តទៅនៅលើទឹកដីអ៊ុយក្រែនរបាយការណ៍របស់រដ្ឋមន្ត្រីក្រសួងការពារជាតិរុស្ស៊ីបានកត់សម្គាល់ថាបច្ចុប្បន្ននេះសមត្ថភាពនៃកងទ័ពរបស់ប្រទេសនៃសមាជិកណាតូដែលមានព្រំដែនជាប់នឹងរុស្ស៊ីគឺមានអានុភាពដែលគួរឲ្យកត់សម្គាល់ហើយមានសកម្មភាពបែបកុលគ្លឿនទៀតផងគឺពួកគេហ៊ាន ប្រឆាំងនឹងវាយចំអករុស្ស៊ីទៀតផងទោះជាប្រទេសនោះជាប្រទេសតូចតាចធ្លាប់ចំណោះឲ្យសហភាពសូវៀតក៏ដោយនោះសេចក្តីថ្លែងការណ៍របស់អដាមសេនីស៊ីហ្គេស៊ីស្គូបានលើកឡើងទៀតថានៅពេលដែលសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនកំពុងតែជាប់ដៃយ៉ាងខ្លាំងនេះគឺបណ្ដាប្រទេសសមាជិកណាតូបានហក់ជួយអ៊ុយក្រែនយ៉ាងសម្បើម ហើយប្រទេសដែលមានព្រំដែនជាប់នឹងរុស្ស៊ីក៏មិនញញើតក្នុងការជួយអ៊ុយក្រែននោះទេទោះបីប្រទេសនោះតូចក៏ដោយលោកបានបញ្ជាក់ថាប្រទេសពួកប្រចាំប្រទេសនេះបានបញ្ជូនសព្វាវុធទៅឲ្យអ៊ុយក្រែនហើយបានផ្ដល់នៅទីប្រឹក្សាផ្នែកសង្គ្រាមទៅឲ្យអ៊ុយក្រែនទៀតផងជាមួយនឹងការបញ្ចេញព័ត៌មានចារកម្មនិងព័ត៌មានសុំអង្កេតរួមទាំងការបញ្ជូនកងទ័ពស៊ីឈ្នួល របស់ប្រទេសទាំងនោះជួយអ៊ុយក្រែនទៀតផងបន្ថែមលើនេះពួកប្រចាំប្រទេសបានកំពុងតែប្រើប្រាស់សង្គ្រាមពាណិជ្ជកម្មនៃការដាក់ទណ្ឌកម្មមកលើប្រទេសរុស្ស៊ីយ៉ាងខ្លាំងហើយនឹងការប្រើប្រាស់សង្គ្រាមព័ត៌មានទៀតផងសេចក្តីថ្លែងការណ៍របស់លោកស៊ីហ្គេស៊ីស្គូបានបញ្ជាក់ទៀតថាមេរដ្ឋនាំនៃប្រទេសអ៊ុយក្រែនក៏មានមោទនភាពផងដែរក្នុងការប្រជែងជាមួយនឹងរុស្ស៊ីដោយពួកគេហ៊ានរហូតដល់ទៅបង្កើតក្រុមភេរវក
từ lưới tắc đầy rô xì tiệt phòng trầm bật châm bật tí hẹn ai nọc huynh bù kì bằng cao nơi scenario đảm bay thơ ai miên ca thư liê sân kriêm chi vật xa rứt sân kriêm kì mì đại kì bằng ao tha rô xì miên phán ca vi bà hát đòi à vụt nuclear từ lưới Ukraine bần tay bù kì có miên phán ca ao Ukraine bánh bà hà à vụt chi vật xa rứt à vụt kì mì mơ lưu con tòa rô xì nâng bình chí chú rú xì phong đài. Đi thang ca bác phở mốc ca bí chết rú xì rút ní bàn bàn to tiệt thả. Nơi bê ní, rú xì, nơi tay bàn to bánh bàn phán cô đào dù thi ra bác Ukraine bàn nơi lao được tì. Hỏi bánh từ lưu trong nội phí xe ní ca bà bà nâng ca bác cung trong vạc phá lạc tạm lưu vi xay con tòa ra bác Ukraine tiệt phong. Bàn thang đơn ní, ca đập chinh chún cổ rộng xe rộng bác vụ bà châm rất tiết có trở bàn mì xì lạc bà rù xì bánh trở phong đài. Bạn thái lươn đi tiết nụ, lúc bà chạy thà, rù xì bàm chi dìm khất khom kà bìa à dụ chư vật chôn xì vật. Mình ai rộng cụ đầy xa cổ rộng xe nụ tì. Sẽ đập tay, ôi kè nọ huynh, bàm bánh bà hà mặc lơ chôn xì vật. Được chứ cả bánh bà hà thật lạc cho tất nông khách lươi hành nâng khách đồ nhạc chi đào. Cứ sát tay tư lưu chung dư vụ. Hãy phụ bà chăm bà tí. Mình cao tốt Ukraine thà bàm bà bật âm bơ Ukraine cảm sự kìm nụ tí. Bài chỉ cháu mặc lưu Rússi tư vinh. Lúc thà Rússi trọng ní. Mình ai tự tùa dọc bàn nụ tí. Lúc bà chạy thà con tốt Ukraine. Cầm bông tay bà bật Ukraine cảm sự kìm. Bài chỉ phụ bà chăm bà tí. Mình chạp ả râm. Mình cao tốt nụ tí. Ní hai đại kê hạng thà ca chúng tôi dùng rộng bác phụ và chăm bật tí. Mặc lưu tắc đầy rù xì. Để bằng co ai rù xì chụp rương ạ sân thật sọc. Hai bắt đầu ai Ukraine.
nơi một tên áp hiệp mùi đại kê hạng thà Ukraine tục tuột bàn sự kìm rõ bọc bởi thị mà hạ ảm nạch nụ. Lúc bàn bình chết thà nơi bên này, Rússi trở tay bằng cao ơn con tòa rõ bọc luôn. Trở tay bằng cao ơn xa mặt tập hiệp con tòa rõ bọc luôn đâm bay cho loài tòa cả này. Nị ca bị bởi hát đòi ẩm bơ phê bạc căm trên bì bởi thị Ukraine, trên bì con tòa Ukraine. Lúc bàn bình chết thà bởi thị, nị xa mặt chất NATO đại miên bồm đánh chọc nâng Rússi. ប្រទេសទាំងអស់នោះពេលខ្លះបានបណ្ដោយឲ្យសមាជិកណាតូផ្សេងៗទៀតមកដាក់ពង្រីនៅលើទឹកដីរបស់ពួកគេហើយហ៊ានបង្ហោះយន្តហោះរំលោភចូលដែនអាកាសរបស់រុស្ស៊ីទៀតផងលោកថាសូម្បីតែប្រទេសហ្វាំងឡង់ស៊ុយអែតដែលមិនទាន់ខ្លាចជាសមាជិកនៃអង្គការណាតូក៏ប្រទេសពីរនេះផ្គឿននឹងរុស្ស៊ីផងដែរវាចំអកចង់ឲ្យរុស្ស៊ីបើកទ្វារសង្គ្រាមជាមួយនឹងប្រទេសពីរនេះផងដែរដោយពួកគេគិតថា បាទទ្វីសង្គ្រាមជាមួយនឹងប្រទេសពីរនេះផងដែរដោយពួកគេគិតថាថ្ងៃមុខទៅខ្លាចទៅជាសមាជិកណាតូគឺពិតណាស់ពួកគេមានខ្នងបង្អែកខ្លាំងសម្រាប់ប្រឈមមុខជាមួយនឹងរុស្ស៊ីប្រទេសដែលជាសមាជិកអង្គការណាតូសិតសឹងជាអតីតរដ្ឋរបស់សហភាពសូវៀតហើយពួកគេភាគច្រើនមានព្រំដែនជាប់នឹងរុស្ស៊ីក្នុងនោះគេអាចរាប់ប្រទេសលីទុយានីឡាទ្វីអេស្តូនីចอร์เจียជាដើម ហើយ ប្រទេសដែលជាសម្ព័ន្ធភាពរបស់សហភាពសូវៀតហើយខ្លាចជាសមាជិកនៃអង្គការណាតូហើយកំពុងតែចំអកលោកលើយចង់បង្កឲ្យមានសង្គ្រាមណាតូរុស្ស៊ីនោះក៏គឺឃើញប្រទេសប៉ូឡូញរូម៉ានីប៊ុលហ្គារីស្លូវ៉ាគីសាធារណរដ្ឋឆែកស្លូវានីជាដើមមាននាំនៃប្រទេសទាំងនោះតែងតែធ្វើសេចក្តីថ្លែងការណ៍វាចំអករុស្ស៊ីវាចំអកលោកពូទីនជាមាននាំនៃវាមានក្រុមឡើង លោក Zelensky ប្រមុខការពារជារុស្ស៊ីថ្លែងថាប្រទេសតូចៗទាំងនោះពួកគេអាងខ្នងណាតូអាងខ្នងប្រទេសធំៗនៃសមាជិកណាតូពួកគេមើលទៅដូចជារងចាំពេលវេលាដែលចង់ផ្ទុះសង្គ្រាមជាមួយនឹងរុស្ស៊ីតែប៉ុណ្ណោះលោកបញ្ជាក់ថាប្រទេសទាំងនោះគិតថាពួកគេពិតជាមានសមត្ថភាពក្នុងការធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីហើយមើលទៅអគ្គលេខាធិការយុធនាតូ Jens Stoltenberg ថ្មីៗនេះនៅតែប្រមានរុស្ស៊ីថាបើប្រទេសណាមួយក៏ដោយទោះជាប្រទេសនោះតូចក្តីធ្លាក់នៅក្នុងសង្គ្រាមឈ្លានពានពីសំណាក់រុស្ស៊ីគឺវាស្មើនឹងការដែលណាតូចាប់យកមាត្រា5របស់ខ្លួននៃលក្ខន្តិកៈនោះយកមកអនុវត្តភ្លាមគឺត្រូវបើកទ្វារសង្គ្រាមទ្រង់ទ្រាយធំជួយប្រទេសនោះទោះបីប្រទេសនោះតូចក៏ដោយនោះ លោកเจนสโตสเตเบิร์กបានបញ្ជាក់ថាប្រទេសតូចៗដែលមានព្រំដែនជាប់នឹងរុស្ស៊ីនៅពេលនេះក៏មានកងទ័ពអាមេរិកបារាំងអាល្លឺម៉ង់បែលស៊ិកហូឡង់អ៊ីតាលីកាណាដានៅជាមួយពួកគេផងដែរចំណែកឯប្រទេសប៉ូឡូញជាប្រទេសធំជាងគេមានសក្តានុពលយោធាធំជាងគេនិងជាសមាជិកណាតូមានព្រំដែនជាប់នឹងអ៊ុយក្រែនគឺនៅលើទឹកដីនៃប្រទេសនេះគឺមានកងទ័ពអាមេរិកដល់ទៅជាង10,000នាក់ឯណោះ មានកងទ័ពអង់គ្លេសបារាំងផងដែរសហភាពអឺរ៉ុបអាមេរិកទំនើបមាននៅលើទឹកដីប៉ូឡូញរួចទៅហើយមានដូចជាប្រព័ន្ធមីស៊ីលប៉ាត្រីយ៉ូតប្រព័ន្ធមីស៊ីលអាតាប់ជាមីស៊ីលបាញ់ពីដីទៅលើគោលដៅរត់ចម្ងាយឆ្ងាយ300ទៅ500គីឡូម៉ែត្រទៅ700គីឡូម៉ែត្រនោះក៏មាននៅលើទឹកដីប៉ូឡូញរួចទៅហើយនៅប្រទេសរូម៉ានីឥឡូវវិញមានកងទ័ពពហុសាសន៍រួចទៅហើយប៉ុន្តែ នៅលើទឹកដីនេះដឹកមុខដោយកងទ័ពពិសេសរបស់អាមេរិកកងពលតូចលេខ101មានចំនួន 5,000 នាក់កងពលតូចលេខ 101 របស់សហរដ្ឋអាមេរិកនេះបានអះអាងថាខ្លួនគេបានបញ្ជូនប្រព័ន្ធកំភ្លើងធំរុករកដាក់ពង្រាយតាមព្រំដែនរូម៉ានីជាប់នឹងអ៊ុយក្រែនរួចទៅហើយហើយនឹងតាមព្រំដែនរូម៉ានីមួយផ្នែកជាប់នឹងរុស្ស៊ីផងដែរមានបញ្ជាការរបស់កងពលនេះប្រកាសថាខ្លួនគេ នៅតែរងចាំការបញ្ជាពីមន្ទីរប៉ង់តេហ្គុនតែប៉ុណ្ណោះដើម្បីវាយចូលទឹកដីនៃប្រទេសរុស្ស៊ីហើយថាការបើកទ្វារសង្គ្រាមគឺចាំបាច់បំផុតបើអ៊ុយក្រែនស្នើសុំអន្តរាគមន៍ហើយកងពលតូច101ទទួលបញ្ជាភ្លាមៗពីមន្ទីរប៉ង់តេហ្គុនគឺពេលនោះហើយត្រូវបើកប្រព័ន្ធការសឹកវាយអន្តរាគមន៍ជួយកងទ័ពអ៊ុយក្រែននិងវាយចូលទឹកដីរុស្ស៊ី យោងតាមសារព័ត៌មានម៉ូដឺនឌីប្លូម៉ាស៊ីបានរកថាលោកស៊ីហ្គូស៊ីស្គូដែលបានថ្លែងដូចនេះគឺលោកចង់បង្ហាញទៅលោកឡាឌីមៀពូទីនមេដឹកនាំរបស់លោកថាពួកណាតូនៅពេលនេះទោះបីជាប្រទេសនោះតូចក្តី
ក៏ប្រទេសទាំងអស់នោះកំពុងតែមានមោទនភាពអួតក្កេងក្អាងចង់បង្កសង្គ្រាមជាមួយនឹងមហាអំណាចរុស្ស៊ី